Silver Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនោះដល់មកភាពអញ្ចឹងអ្នកច្នៃម៉ូដសម្លៀកបំពាក់ផ្លាយផ្លាយដល់ល្បីដែលទស្សនិកជនតែងហៅថាកញ្ញារំដួលលិចទឹកមួយរយៈកន្លងមកនេះបានត្រូវមហាជនសង្កេតឃើញថានាងហាក់មមាញឹកនឹងកិច្ចការងារសង្គមចេញមកប្រមូលថវិកាជួយកសាងសាលារៀនមួយកន្លែងស្ថិតនៅភូមិអូត្រូនឃុំក្បាលដំរីស្រុកសំបូរខេត្តក្រចេះដែលខ្វះបន្ទប់សិក្សាជាដើមតែយ៉ាងណាមិញពេលនេះកញ្ញារំដួលលេខទឹកស្រាប់តែរងនៅការចោទប្រកាន់ថាអានយកថវិកាដែលប្រមូលបានទាំងនោះដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនទៅវិញដោយសាងសង់មិនទាន់ចប់ចុងចប់ដើមគណៈកម្មាធិការសាងសង់សាលាប្រជាពលរដ្ឋមេដាបៃដាសិស្សលោកគ្រូអ្នកគ្រូនៅក្នុងសាលាអូត្រូនបានដឹងកាលពីថ្ងៃទី18ខែកញ្ញាឆ្នាំ2019ម្សិលមិញថាដោយសារតែសិស្សមានការកើនឡើងខ្វះបន្ទប់សិក្សារហូតទៅដល់បន្ទប់រៀនមួយមានសិស្សចំនួន2ថ្នាក់ខុសគ្នារៀនក្នុងពេលតែមួយដោយសារការខ្វះពីផលលំបាករបស់លោកគ្រូនៅសិស្សបែបនេះអាណាព្យាបាលសិស្សអញ្ញាធមមូលដ្ឋានលោកគ្រូអ្នកគ្រូក្នុងសាលាមួយនេះក៏ធ្វើការរៃអង្គថវិកានៅក្នុងសហគមន៍មួយចំនួនឲ្យអំពាវនាវក្រៃមានសប្បុរសជនមានចិត្តចង់ជួយបន្ថែមអាចសាងសង់បានក្នុងនោះក៏បានបង្ហោះ Facebook រៀបរាប់ការខ្វះខាតស្រាប់តែប្រមាណថ្ងៃមកភ្លាមនោះក៏លេចមុខក្រុមសប្បុរសជនមួយក្រុមឈ្មោះនៅក្នុងសង្គម Facebook គឺរំដួលលេខទឹកក្រុមនេះបានចុះទៅដល់សាលាពិនិត្យមើលជាក់ស្ដែងក្នុងនោះក៏បានទិញសម្ភារៈនំចំណីមួយចំនួនជូនដល់សិស្សានុសិស្សហូបជាមួយគ្នានិងលោកគ្រូអ្នកគ្រូនៅទីនោះហើយបានផ្ដល់ថវិកាចំនួន300ដុល្លារពួកគេសន្យាថានឹងស្វែងរកថវិកាសម្រាប់ផ្ដល់ជូនក្នុងការសាងសង់ឲ្យបានចប់សព្វគ្រប់ហើយក៏ចាប់ផ្ដើមសាងសង់ដោយយកឈើរបស់គេមកធ្វើការសាងសង់បន្ទប់រៀននោះតាមអ្វីដែលក្រុមរំដួលលេខទឹកបាននឹងចង់ពន្យារឲ្យបានរួចរាល់សម្រាប់ប្រើប្រាស់នៅឆ្នាំក្រោយនេះស្រាប់តែមួយខែក្រោយមកក្រុមរំដួលលេខទឹកឆ្លើយតបទៅខាងក្រុមគណៈកម្មាធិការសាងសង់សាលាថាពួកគេជួយបានត្រឹមតែពាក់កណ្ដាលនោះទេខណៈដែលលុយដែលសប្បុរសជននានានិងរួមទាំងថ្នាក់ដឹកនាំមួយចំនួនបានឧបត្ថម្ភតាមការប្រមាណគឺជិតទៅដល់10,000ដុល្លារឯណោះគណៈកម្មការសាងសង់បានបន្តថាបន្ទាប់ពីមានការប្រែប្រួលពីក្រុមរំដួលលេខទឹកប្រមូលថវិកាគម្រោងវិញបានរហូតមកទល់ពេលនេះថវិកាដែលគេផ្លាស់ប្ដូរពីការជួយសាងសង់ទាំងស្រុងមកត្រឹមពាក់កណ្ដាលក៏មិនបានផ្ដល់ថវិកានោះទៅក្រុមគណៈកម្មាធិការសាងសង់សាលានោះទេរហូតមកដល់ពេលនេះមិនតែប៉ុណ្ណោះចង់ខលទូរស័ព្ទដើម្បីធ្វើការសាកសួរពីរំដួលលេខទឹកតែបានអះអាងនឹងចេញមុខដើម្បីប្រមូលថវិកាសប្បុរសជនដើម្បីសាងសង់សាលារៀនជាញឹកញាប់នោះដើម្បីយកថវិកានោះទៅសងថ្លៃឈើថ្លៃសំណងជាដើមនឹងបន្តការសាងសង់ឲ្យហើយសម្រាប់ការប្រើប្រាស់នៅវិស្សមកាលថ្មីខាងមុខនេះកញ្ញារំដួលលេខទឹកតែងតែព្យាយាមបិទទូរស័ព្ទនិងនិយាយពន្យាពេលថាបងឲ្យខ្ញុំសំទោសមានបញ្ហាជាមួយជំនួយការគាត់ដកយកលុយនឹងរត់បាត់ហើយកំពុងតែអស់ស្រាយតែសូមដោះស្រាយស្ងាត់ស្ងាត់អញ្ចឹងហើយសូមបងអធិស្ឋានប្រហែលពាក់កណ្ដាលខែក្រោយខ្ញុំជូនបងហើយមានរឿងអីចាំជួបគ្នាសូមចិត្តបងរក្សាភាពស្ងប់ស្ងាត់ផងចានេះគឺជាអ្វីដែលខាងក្រុមរំដួលលេខទឹកគាត់បានតបមកវិញណាគាត់ថាគាត់មានបញ្ហាដែរចាដោយជាជំនួយការគាត់នឹងមិនដឹងមិនទេគឺគាត់រត់បាត់ទៅហើយតតុងលុយកាក់ហ្នឹងគាត់ថាចាំពេលដែលជួបគ្នាចាំគាត់នឹងប្រាប់រាយរ៉ាប់តាមដំណើរតំណងមិនទេចាអញ្ចឹងនេះគឺជាអ្វីដែលខាងរំដួលលេខទឹកគាត់តបមកវិញណាលោកកតងចាបាទជំនួយព័ត៌មាននេះគឺយើងមិនទាន់ធ្វើការសន្និដ្ឋានយ៉ាងម៉េចទេបាទគឺមិនដឹងថារំដួលលេខទឹកហ្នឹងគាត់មានចេតនាឆោបោកសប្បុរសជនយើងដើម្បីប្រមូលលុយហើយរត់បាត់ឬមួយក៏ជារឿងពិតដែលថាជំនួយការរបស់មូលធិនេះណាគឺបានលុយនឹងប្រមូលលុយនឹងរត់បាត់ទៅវិញបាទអញ្ចឹងគឺរំដួលលេខទឹកនេះគឺចោទថាជំនួយការដែលកាន់លុយនេះគឺប្រមូលលុយរត់បាត់ទៅវិញអញ្ចឹងគាត់រត់បាត់ហេតុអីក៏មិនដាក់ពាក្យប្តឹងហេតុអីក៏មិនសហការជាមួយនឹងសមត្ថកិច្ចណាក្នុងការតាមចាប់ជននេះបាទហេតុអីក៏មិនមានព័ត៌មានតែតកតងទៅនឹងបញ្ហាដែលបានកើតឡើងបាទបើសិនជាអ្វីដែលរំដួលលេខទឹកលើកឡើងជាការពិតគឺរំដួលលេខទឹកហ្នឹងគួរតែធ្វើជាសន្តិសិទ្ធព័ត៌មានមួយចាស់ស្អីទៅបាទផ្សព្វផ្សាយថាលុយហ្នឹងគឺជំនួយការនឹងលួចរត់បាត់ហើយបាទអញ្ចឹងសូមឲ្យសមត្ថកិច្ចអ្នកព័ត៌មានអីជួយប្រមាញ់ផងណាទៅដល់បុគ្គលដែលបានយកលុយនឹងរត់អានេះមួយឬមួយក៏អាចថាយើងមិនថាយើងមិនចោតអីទេគាត់ថាជាការលេងសើចបន្តិចទៅចុះបាទរំដួលលេខទឹកដោយសារតែទឹកចំនួនឥឡូវហ្នឹងគឺលេខទឹកលេខបាត់ហើយម្ដងបាទ
បានជាគាត់មិនបានយកលុយយកកាក់ទៅដែលសពរស់ជនបានប្រមូលបានយ៉ាងច្រើនបាទបាទ70000ដុល្លារហើយយកទៅដើម្បីឲ្យសាងសង់សាលារៀនមួយនៅបាទខេត្តកោះចេះដែលខ្វះខាតនោះដែលគ្មានគ្មានសាលារៀននោះអញ្ចឹងសពរស់ជនលោកជួយហ្នឹងគឺជួយដើម្បីអីឲ្យរំដួលលេខទឹកហ្នឹងយកទៅធ្វើអញ្ចឹងបាទធ្វើសកម្មភាពសាងសង់សាលាឲ្យគ្មានរៀនអញ្ចឹងលេខទឹកបាត់ហើយយ៉ាងអញ្ចឹងមួយទៀតយើងអាចនិយាយបានថាប្រហែលជាលែងចង់ធ្វើជារំដួលលេខទឹកគេចង់ធ្វើជារំដួលដោដីណារំដួលដោដីហ្នឹងបាទបានលុយហើយរត់ប្រុចបាត់ទៅហ្មងបាទលែងទៅជន់ទឹកលែងទៅជន់ដីនៅកន្លែងសាលារៀននោះអញ្ចឹងគណៈកម្មការសាលាក៏ដូចជាមីងពូពូលោកអ៊ំលោកយាយលោកតាណាអ្នកស្រុកអ្នកភូមិគេថាចាំមើលរំដួលលេខទឹកបាត់ឈឹងលេខបាត់ហើយលេខទឹកបាត់ហើយអត់ឃើញបាទអត់ឃើញយកលុយមកឲ្យគណៈកម្មការសាលាគេដោះស្រាយរហូតដល់ជាពាក់លុយឈើជាពាក់លុយគ្រោះថ្មណាដែលបានពាក់កដាលលើប្រុចបាត់ហើយលេខទូរស័ព្ទតែទៅនោះគឺថាឲ្យគេស្ងាត់ឲ្យគេស្ងៀមកុំឲ្យគេបញ្ចេញព័ត៌មានបាទអញ្ចឹងគឺមានបញ្ហាហើយចំណុចនេះយើងសង្ស័យថាអាចនឹងមានបញ្ហាភាពមិនប្រក្រតីណាមួយជុំវិញនឹងថវិកាដែលប្រមូលបានពីសប្បុរសជនអញ្ចឹងហើយបានខ្ញុំបាទសូមជម្រាបជូនដល់បងប្អូនប្រិមិត្តបាទឲ្យលោកស្រីថាសកម្មភាពមនុស្សធម៌នេះបើមិនចេញពីបេះដូងទេវាគឺជារឿងមួយផ្សេងបាទវាជារឿងឆោបោកទៅវិញពីព្រោះការប្រកាសដើម្បីសុំសពប្រជាជនធ្វើនៅសកម្មភាពមនុស្សធម៌ធ្វើបុណ្យធ្វើទានគឺវាចេញពីបេះដូងប៉ុន្តែជនឆោបោកនោះគឺប្រកែសំដែងដែលធ្វើឲ្យលោកស្រីសពប្រជាជនជឿទៅផ្ដោលលុយផ្ដោលកាក់ប្រម៉ែប្រមូលគ្នាយកមកឲ្យទៅគឺកឹបគេងឬក៏វិចលុយនឹងរត់យកទៅទិញឡានជីកទៅទិញដីទិញផ្ទះទៅវិញបាទអញ្ចឹងហើយបានថាយើងត្រូវមើលឲ្យមែនតែនមើលសន្តានរបស់មនុស្សមើលឲ្យឆ្លុះបេះដូងរបស់មនុស្សណាអញ្ចឹងឧទាហរណ៍ខ្ញុំជាក់ស្ដែងមិនមែនអួតទេសុធីវីកន្លងមកខ្ញុំបានធ្វើសកម្មភាពមនុស្សស្ទើរច្រើនណាស់បាទដោយចំណាយទៅថវិកាខ្លួនរហូតដល់មានសប្បុរសជនឯដំលោកជំទាវមួយចំនួនឲ្យជាសម្ភារៈដើម្បីយកទៅចែកជូនដូចជាប្រេងកាឡាបាទពីលោកជំទាវបាទដែលលោកបានជួយប្រេងកាឡារាប់សិតកេះដើម្បីឲ្យខ្ញុំចែកជូនទៅចាស់បាទជាចាស់តាមមូលដ្ឋានជិះខ្ញុំទៅណាខ្ញុំបានប្រេងកាឡានឹងទៅជូនគាត់គួបផ្សំថាវិការផ្ទាល់ខ្លួនរបស់ខ្ញុំ5000 10000តិចតួចណាហើយនឹងបាយកញ្ចប់អីខ្ញុំធ្វើចែកជូនមនុស្សកោចរិតចាស់ជរាតាសុខលោមតោដុបណាតាមចៅខ្នងអ្នករិះអាចារ្យអញ្ចឹងវាទាល់តែចេញពីបេះដូងប៉ុន្តែអាបេះដូងហ្នឹងអត់ចង់បានពីគេទេខ្ញុំជម្រាបមិនដែលប្រកាសសុំជំនួយពីគេទេចាធ្វើតាមលទ្ធភាពខ្លួនឯងចង់ឲ្យអ្នកដតេដតេទៀតមើលទៅសុំធ្វើដូចគ្នាទៅម្នាក់ចំណាយពេលខ្លួនឯងធ្វើរៀងខ្លួនវាបានជួយច្រើនបើចាំតែសប្បុរសជនណាម្នាក់ឬ2 3នាក់មកក្រុមហាហើយយកថវិកាយកលុយយកសម្ភារៈនៅទៅចែកតគាត់មានពេលណាគាត់មានពេលណាគ្រប់គ្រាន់គាត់មានការងារធ្វើដែរឬខ្ញុំមានការងារធ្វើដែរតែមានពេលណាទៅយកអំណោយរបស់បងប្អូនយើងទៅចែកទៅឲ្យអ្នកនេះចែកឲ្យអ្នកនោះណាអញ្ចឹងបានន័យថាអ្វីដែលជាទង្វើមនុស្សធម៌ធ្វើគឺធ្វើទាំងអស់គ្នាគឺចូលរួមធ្វើទាំងអស់គ្នាដោយពេលវេលាដ៏សមគួរណាមួយសុធាវីដូចសុធាវីអញ្ចឹងចំណាយពេលក្នុងមួយសប្តាហ៍ពីរសប្តាហ៍ឬមួយខែទៅធ្វើបុណ្យធ្វើទានទៅធ្វើសកម្មភាពនោះស្ទើរចូលរួមចំណែកជួយសង្គមនេះគឺជាអ្វីដែលខ្ញុំចង់ជម្រាបជូនដល់ប្រិមិត្តបាទហើយអារឿងដែលចេញពីបេះដូងប៉ិននេះបាទជួនកាលគេមិនជឿទេចា៎បាទគេអត់ជឿគេថានឹងសំដែងបាទអ្វីដែលគេធ្វើល្អចង់ឲ្យអ្នកដតីនឹងបញ្ជ្រាបឲ្យអ្នកដតីមានស្មារតីចេះភ្ញាក់រលឹកចេះធ្វើល្អណាចេះស្គាល់បុណ្យស្គាល់បាបបែរទៅជាថាសំដែងបាទហើយជាបានអីមកវិញខ្ញុំមានបានអីមកវិញហើយសួរថាតើអ្វីដែលខ្ញុំបានធ្វើកន្លងមកបានស្អីមកវិញវាគ្មានអីក្រៅអំពីថាបញ្ជ្រាបថាឲ្យមនុស្សដឹងថាការជួយគ្នានៅក្នុងគ្រាដែលទុកលំបាកទោះបីមកកាក់មួយសែនក៏ដោយនេះគុណតម្លៃរបស់មនុស្សដែលរស់លើផែនដីដូចគ្នាយល់ពីសុខទុក្ខគ្នាមកកាក់មួយសែនក៏ដោយអញ្ចឹងបានអតិពលនៃអំពើល្អនៃសកម្មភាពរស់ទ្ររបស់ខ្ញុំបានសាបព្រោះតាសុធាវិសាបព្រោះទៅមនុស្សច្រើនណាស់ចា៎ឥឡូវដល់លោកជំទាវអេដមអីផ្សេងផ្សេងទៀតហើយនឹងមិត្តភក្តិជាច្រើនគាត់ចាប់ផ្ដើមតែម្ដងមិត្តភក្តិដែលលក់បាយលក់កន្ទាវបាទមិត្តភក្តិព្រោះលក់បាយលក់កន្ទាវគាត់ចាប់ផ្ដើមចែកបាយចែកកន្ទាវទៅដល់តាសក្លោមទៅដូបអ្នកចាយអីផ្សេងផ្សេងគាត់ធ្វើបុណ្យធ្វើទានច្រើនហើយពេលជួបខ្ញុំគាត់ថាកតង់គាត់ថាឲ្យធ្វើល្អណាបានធ្វើអញ្ចឹងល្អឯងឥឡូវឯងចាប់ផ្ដើមធ្វើច្រើនណាអញ្ចឹងដោយសារលទ្ធភាព
បុនទៀននេះតាមលទ្ធភាពហើយមិនមែនថាទាល់តែខ្លួនឯងអ្នកមានអ្នកបានចាំធ្វើបុនធ្វើទៀនណាសុធាវីចាំមកកន្លែងហ្នឹងណាបាទមកកាក់មួយសែនមួយរៀលក៏ដោយសុធាវីបាទមកកាក់មួយសែន5ដុល្លារក៏ដោយសុធាវីណាយកទៅញ៉ាំបាយណាបាទ10ដុល្លារក៏ដោយ20ដុល្លារក៏ដោយគ្នាអត់គ្នាខ្វះអញ្ចឹងហើយបានថាលោកអគ្គយុសែនបារាជឿនេះមានបេះដូងណាព្រោះយើងនិយាយទៅលោកក៏ចូលរួមចំណែកច្រើននៅក្នុងសកម្មភាពជួយកុមារកំព្រាកាលលោកទៅស្រុកបារាំងលោកប្រមូលបានមួយចំនួនថវិកាពីសប្បុរសជននៅឯស្រុកបារាំងបាទខ្មែរយើងនៅបារាំងជួយមណ្ឌលកុមារកំព្រាច្រើនហើយក្នុងនោះគឺថាលោកធ្វើសកម្មភាពមនុស្សធម៌ជាច្រើនទៀតជាមួយនឹងក្រុមហ៊ុនជាមួយនឹងការងាររបស់គាត់ណាជាមួយនឹងមន្ត្រីរាជការអីផ្សេងៗទៀតចុះធ្វើសាងសង់ស្ពានអីសាលារៀនអីលក្ខណៈបាទហើយក៏ឡោមមកធ្វើអ្វីនេះថាជួយដល់សហការីយើងបាទសហការីយើងដែលខ្វះខាតមានទុរៈកិច្ចការបុណ្យទានណាគ្រោះភ័យអីក៏ដោយគឺលោកកញ្ញុតែងតែរក្សានៅការចិត្តសប្បុរសនឹងជួយគ្នានេះហើយដែលជាចំណុចល្អហើយឥឡូវយើងចូលព័ត៌មានមួយទៀតទៅរឿងរំដួលលេខទឹកនឹងឲ្យលេខទឹកបន្តិចសិនទៅហើយទុកឲ្យសមត្ថកិច្ចឬក៏បងប្អូនយើងប្រជាពលរដ្ឋឬសប្បុរសជននឹងដាក់ពាក្យប្តឹងទៅបើសិនជាមានករណីសង្ស័យថាជាការឆបោកយកលួយរបស់គាត់ណាប្តឹងសមត្ថកិច្ចនឹងធ្វើការ